OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពចូលម៉ាសាមិនឲ្យលុយហើយបាញ់10គ្រាប់បងហៅមេបាទបាទអើលោកស្រីគឺថាចូលម៉ាសាមិនឲ្យលុយចេញមកវិញទាញកំភ្លើងបាញ់រះ10គ្រាប់នៅខណ្ឌពោធិ៍សែនជ័យបរោះម្នាក់ចូលហាងម៉ាសាមួយកន្លែងនៅមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញក្នុងខណ្ឌពោធិ៍សែនជ័យមិនឲ្យលុយគេហើយចេញមកវិញទាញកំភ្លើងអាការបាញ់រះ10គ្រាប់ហេតុការណ៍នេះកើតឡើងនៅវេលាម៉ោងប្រមាណ8យប់ថ្ងៃទី31ខែមករាឆ្នាំ2020នេះស្ថិតនៅក្នុងសង្កាត់កកាខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបរិសម្នាក់មិនស្គាល់ឈ្មោះបានចូលម៉ាសាវៃសិចអស់លុយហើយខឹងគេទាញលុយទាញកំភ្លើងបាញ់រះចិត្ត10គ្រាប់នៅនឹងសង្កាត់កកាខណ្ឌពោធិ៍សែនជ័យរួចរត់គេចខ្លួនបាត់សមត្ថកិច្ចកំពុងស្រាវជ្រាវដើម្បីចាប់ខ្លួនយកមកផ្ដន្ទាទោសតាមច្បាប់បាទគឺថាចូលម៉ាសាហើយមិនឲ្យលុយគេហើយយកកំភ្លើងមកបាញ់គេទៀតបាទគឺថាសាហាវណាស់សាហាវណាស់មិនដឹងថាជាមន្ត្រីនគរបាលឬក៏ជាទាហានឬក៏ជា PM យើងមិនទាន់ដឹងច្បាស់ទេសមត្ថកិច្ចគេកំពុងតែស្រាវជ្រាវបាទបាទប៉ុន្តែយថាក៏ដោយគឺមានរូបភាពបរិសម្នាក់នេះហើយបាទដោយដាលោកស្រីឃើញអំបញ្ញបាញ់ហ្នឹងគឺថាឈរដល់អាវនេះបាទគឺពិតជាថ្លំធំមែនបាទដែលទៅចូលម៉ាសាកោះជុំនិយាយពីកន្លែងដែលម៉ាសាហ្នឹងលោករដ្ឋាបាទបាទគេថាតើតើយើងឈឺក្បាលវើមុខឬក៏ធីងធូងអីទៅកុសខ្យល់ទៅអីម៉ាសាអីហ្នឹងឲ្យវាស្រួលខ្លួនតែមិនចុះមិនក៏ទៅមិនក៏ចេញមកវិញហ្នឹងបាសសក់ជ្រងបាទយើងកញ្ញេកញ្ញាសក់អស់ទៅម៉ាសាក្បាលឬមួយយ៉ាងម៉េចបាទរឿងបញ្ហាហ្នឹងគាត់តែជារឿងមួយដែលហៅថាម៉ាសាវាមានច្រើនមួយម៉ាសាសម្រាប់ដែលលោកកតង់លើកឡើងថាខ្លះដែលគាត់វិលមកឈឺក្បាលគាត់ទៅកោះជប់លក្ខណៈធម្មតាលើក្រែប៉ុន្តែមានមួយកន្លែងមួយចំនួនដែលយករូបភាពម៉ាសាហ្នឹងគឺជាការបិទបាំងក្នុងការរកស៊ីហៅថាបម្រើសេវាផ្លូវភេទបាទអស់លោកស្រីគឺថាមានច្រើនកន្លែងហើយមានមិនមែនតិចទេនៅរាជធានីភ្នំពេញយើងច្រើនណាស់ជាពិសេសគឺមាត់ទន្លេនៅពេលដែលម៉ាសាហើយអាចនឹងលួចលុយភ្ញៀវទៀតពេលខ្លះកន្លែងខ្លះបាទបាទមិនមែនជាពិសេសនៅតាមមាត់ទន្លេទេអរលោកស្រីគឺមានតែមួយពីរកន្លែងអីទេបាទប៉ុន្តែកន្លែងដែលគេម៉ាសសាត្រឹមត្រូវរបស់គេស្ទីមសោណាអីនេះគឺគេធ្វើត្រឹមត្រូវរបស់គេមានក្បួនមានក្បាច់របស់គេអរលោកស្រីដោយប្រើកាហៅថាគ្រឿងផ្សំពីធម្មជាតិមានតាំងពីសក្រីរំដេងបល័យអីនោះគេរៀបគេរូតបាទគេលាបស្បែកដើម្បីបំពន់ថែទាំស្បែកគេម៉ាសសាមុខម៉ាសសាមុនបាទញីក្បាលបាទជើងបាទដៃអានឹងគឺត្រឹមត្រូវរបស់គេហើយមានអាម៉ាសាក្បាច់ក្បួនបុរាណក៏មានដែរបាទប៉ុន្តែវាមានកន្លែងម៉ាសាមួយចំនួនទេបាទដែលបកប់នៅគេហៅថាសច្ចកម្មបាទការរកស៊ីផ្លូវភេទនៅទីនោះបានន័យថាជាម៉ាសាវៃសិចណែបាទលោកថាវាចំខ្វែយើងថាម៉ាសាវៃសិចបាទហើយនិយាយពីអ្នកខ្លះហ្នឹងគ្មានទៅឈឺក្បាលគ្មានទៅវិលមុខព្រះទេសវងអធិញធងអីគាត់តែចូលទៅម៉ាសាដែរចេញមកវិញសក់បាសជ្រងតែមកបាសជ្រងបាទម៉ាសាហ្នឹងកោសជុំឬតែ10000ទេលោករដ្ឋាតម្លៃដែលខ្ញុំឃើញជាទូទៅនៅផ្លាកខាងមុខហាងគេហ្នឹងគឺ10000រៀលបាទខ្ញុំតាមដែលខ្ញុំជីតាមផ្លូវឃើញដូចនៅម្ដុំ371 271អីផ្លូវផែថ្មផែថ្មហៅថាផែថ្មហ្នឹងហៅថាកន្លែងទូទៅកំពុងផែស្វាយ័តភ្នំពេញយើងនេះគឺសម្បូរប៉ុន្តែដូចជាមានតម្លៃ3រៀល10000អាហ្នឹងគាត់ណាខ្លះកន្លែងខ្លះគាត់ណាជារូបភាពដាក់បន្លំផ្នែកកន្លែងខ្លះក៏គេរកស៊ីប្រព្រឹត្តការកោះជប់ទម្រួលអាសស័យរបស់ភៀវភៀវមួយចំនួនដែលគាត់ណាជាតិក៏គាត់ចូលតែគាត់ឈឺក្បាលវិលមុខខ្យល់ចាប់អីចឹងលោកកតង់កន្លែងខ្លះទៅក៏អត់ទេគឺទាញចូលក្នុងបន្ទប់ហ្នឹងគឺធ្វើម៉េចឲ្យដោះកៅអស់ហើយក៏អើមានកន្លែងឲ្យវាយូរទៀតអូស៊ីចុកសិតដោះអើទៀតស៊ីចុកសិតដោះអើហើយវាឡើយចូលក្រុងប្រងគេហៅបក់ដៃចូលបាទចូលស៊ីចុកស្មានតែគេចំបាយទឹកហើយគេស៊ីលើពូកគេស៊ីលើក្រែដោះអើដោះអើមកគេស៊ីចុកហើយនិយាយពីថាអ្នកខ្លះខលខលមែនតើហើយនិយាយពីថាម៉ាសាកោះជប់នោះខ្វិចឡើងទៅម៉ាសាខ្វិចឡើងទៅម៉ាសាហើយចេញមកវិញថាចូលទៅកោះជប់ចេញមកវិញស្នាមនិយាយពីខ្នងខ្លួនឯងស្អាតចាស់តើដែរបាទប៉ុន្តែសក់នឹងបោះជ្រងហើយបិញយើងស្ងាត់
អញ្ចឹងមកនិយាយថាគាត់ចូលចិត្តដែរកន្លែងខ្លះហ្នឹងបាទចូលចិត្តដែរបាទហើយអាកើកើហ្នឹងក៏មិនធម្មតាដែរចេញមកវិញជូនកាលឡាំប៉ាបាត់លុយបាត់លុយដូរអាលុយដុល្លារក្តាស់100ក្តាស់50ហ្នឹងចេញជាលុយខ្លែងខ្លាយលុយសែនបាទលុយសែនពេលចូលហាងចិនសែនចិនបើបើថាយក200ចឹងដាក់អាលុយសែន200វិញបាទបើយក50ដាក់ក្តាស់50ហ្នឹងវិញយអត់ដឹងចាប់អារម្មណ៍ទេចាប់អារម្មណ៍លំប៉ាកើកើហើយយកលុយមុនផ្លូវកន្លែងហ្នឹងគឺពេលដែលចូលទៅម៉ាសាកោះជប់អីគឺយកលុយមុនលោករដ្ឋាដឹងច្បាស់ហ្នឹងបាទបើសោតមិនធម្មតាទេលើខែនៅផែយើងនេះអេមិនតែដឹងច្បាស់ប៉ុន្តែវាទូទៅតែថាផែទលេសាលលោករដ្ឋាចេញចូលចេញចូលគឺការមានកន្លែងផឹកកាហ្វេទៀតហើយឆ្ងល់ទៅផឹកកាហ្វេមួយកែវដល់$10អីទៅផឹកកាហ្វេអីមួយកែវ$10ហើយទៅកោះជប់10000មិនក៏ចេញមកវិញហ្នឹងឲ្យគេលោ150000គេថាធីប40000ធីប40000យីដល់ឆាកនេះណាបាទលោកកតចិត្តល្អចិត្តល្អវិញធីបដល់40000កន្លែងដល់10000សោះក៏ជប់បាទអញ្ចឹងបាទគេថាបរោះម្នាក់នេះគាត់ពិតជាប្រហើនថ្លាំធំណាស់បាទសំណាងហើយតែគាត់មិនបាញ់ប្រាច់ប្រដៅជីវិតណាណាបាទគាត់បាញ់បង្ហើមេឃទៅមកបាទគេថាអ៊ូតថាគាត់ខ្លាំងបាទគេថាគាត់ចូលទៅម៉ាសាក៏ជប់អីហ្នឹងគាត់នេះនោះជាមួយគេណាបាទបាទនេះនោះបានហើយហើយហ្នឹងគេទាលុយបាទបាទគេទាលុយប្រហែលជាទាច្រើនពេកអីលើសពីអ្វីដែលលទ្ធភាពដែលគាត់អាចឲ្យបានណាបាទគេថាអាចត្រឹមតែ$10អីចឹងដល់ពេលទាគាត់20 30អីចឹងគាត់ខឹងមួម៉ៅអីចឹងទៅបាទទីងកំភ្លើងខ្លីនៃជាកេះហ្នឹងដាក់បង្អើលមេ10គ្រាប់ហើយចេញទៅប្រុចបាត់ឥឡូវសមត្ថកិច្ចកំពុងតែតាមស្វែងរកជននេះហើយនឹងអាចស្អែកឬខិតស្អែកនេះចាប់លោកកតបើសិនជាគាត់មន្ត្រីយន្តការមិនគិតទៅណារួចទេអាហ្នឹងគាត់ប្រើប្រាស់អាវុធអាហ្នឹងសិតតែមានច្បាប់មានទម្លាប់មានលេខបាទក៏ភ្លើងមានលេខអញ្ចឹងសង្ឃឹមថាសមត្ថកិច្ចគាត់នឹងស្រាវជ្រាវបានចាប់បាននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទនេះបរិសម្នាក់នេះបាទអ្នកចេះទេបាទគាត់ឃើញមានមុខគាត់តើបាទហើយដូចជាមិនមានវ័យចំណាស់ប្រមាណទេដូចជាមើលទៅនឹងនៅក្មេងដែរទេលោករដ្ឋាប៉ុន្តែឆាវឆាវណាលឿនចូលទៅលឿនថាបាញ់បាយចានអ្នកម៉ាសានឹងអស់ខានអត់អីស៊ីបាយទៀតបាទបាយចានមិនជាចាស់ប្រមាណទេនេះក្មេងឆាវឆាវបាទពុំពេញជាងថាមិនធម្មតាទេមើលទៅមុខបាទក៏មើលមកបាទហើយនិយាយពីថាអេចូលចិត្តម៉ាសាណាចូលចិត្តម៉ាសាទៅបាញ់គេបាញ់ឯងបាញ់មានលុយតែមានលុយតែ14000ហ៊ានចូលទៅម៉ាសាអូហ៊ាននេះនោះអឺហ៊ាននេះនោះទៀតអូចឹងតែមានលុយ$20អីទៅលោកកតុងបាទហ្នឹងហើយដូចលោករដ្ឋាតើមាន100000ហ្នឹងកុំកប៉ៅបានចូលបាទនិយាយទូទៅហើយនិយាយពីថាឲ្យមិត្តភ័ក្តិម្នាក់ទៀតនឹងអង្គុយចាំអាលោកសមាអង្គុយចាំបាទគឺជក់ប្រៃបង្ហុយអស់10ដើមអីកន្លះចប់អីមិនទាន់ឃើញយករត់ខាចេញមកវិញបងចាឡាញ់ចឹងជក់ហោចេញក្អកខ្ញុំមិនដែរចូលទេដោយសារតែយើងគិតថាយើងមិនអាចគិតថាមានរឿងអីកើតឡើងដល់ខ្លួនយើងអញ្ចឹងយើងសុខចិត្តយើងមានប្រពន្ធកូនយើងមានអីចឹងយើងអាចឲ្យប្រពន្ធនៅពេលដែលយើងខ្យល់អីយើងអាចឲ្យប្រពន្ធគាត់ម៉ាសាអូគាត់ក៏គាត់ម៉ាសាឲ្យបានគាត់ចេះហ៎បាទខ្លះគាត់អត់ចេះទេគាត់ដេញទៅថាបោះឈឺបោះខ្យល់អីហ្នឹងទៅឲ្យឆ្លាស់ទៅទៅត្រមមីកោះជប់ទៅណាទៅដេញយើងទៅទៀតឲ្យលុយទៀតណាឲ្យលុយទៀត